លោកកាឌីណាល់មួយរូបទទួលមរណភាពនៅអាយុ91ឆ្នាំលោកកាឌីណាល់ពេត្រូរ៉ូប៊ីយ៉ាតូសេនអតីតអគ្គអភិបាលនៃព្រះសហគមន៍បូកាតានៃប្រទេសកូឡំប៊ីបានទទួលមរណភាពនៅអាយុ91ឆ្នាំលោកអគ្គអភិបាលបានទទួលមរណភាពកាលពីថ្ងៃទី15ខែមេសាឆ្នាំ2024ហើយសម្តេចប៉ាហ្វ្រង់ស៊ីស្កូក៏បានផ្ញើ Telegram ចូលរួមមរណទុក្ខជូនព្រះសហគមន៍គ្រីស្ទបរិស័ទនានាតាមរយៈលោកកាឌីណាល់ Louis Joseph Roda Aparicio សម្តេចប៉ាបានចូលរួមរំលឹកទុក្ខដល់គ្រីស្ទក្រុមនេះហើយបានអធិដ្ឋានជូនលោកអគ្គអភិបាលដែលបានទទួលមរណភាពលោកកាឌីណាល់បានត្រូវគេដឹងថាគឺត្រូវបានសម្ដេចប៉ាបយូហានប៉ូលទី2តែងតាំងហើយលោកធ្លាប់ដឹកនាំក្រុមប្រឹក្សាអន្តរសភាអភិបាលនៃព្រះសាហគមន៍កាតូលិកនៅប្រទេសកូឡំប៊ី3អាណត្តិលោកកាឌីណាល់គឺជាអគ្គអភិបាលនៃព្រះសាហគមន៍បូកាតាតាំងពីឆ្នាំ1994រហូតដល់ចូលនិវត្តន៍នៅក្នុងឆ្នាំ2010